الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم الذي أحلنا دار المقامة من فضله لا يمسنا فيها نصب ولا يمسنا فيها لغوب والذين كفروا لهم نار جهنم لا يقضى عليهم فيموتوا ولا يخفف عنهم من عذابها كذلك نجزي كل كفور ينتقم في تفسير القرآن سنخايب لك نوصر فاطر ينتقم في آيات في آيات السام سبرام ដល់អល់ឡោះ Subhanahu wa ta'ala បានមកទូលថា allazi ahallana dar al muqamati min fadli la yamassuna fiha nasab wa la yamassuna fiha lugub មានថាអល់ឡោះគឺជាអ្នកដែលដល់ឲ្យពួកយើងបានស្នាក់នៅនៅទីកន្លែងអមតៈដោយក្តីករុណារបស់ទ្រង់មានថាអល់ឡោះ Subhanahu wa ta'alaជាអ្នកដែលផ្ដល់ឲ្យយើងនៅឋានសួគ៌ជាទីកន្លែងស្ថិតទេជាអមតៈដោយក្តីករុណារបស់ទ្រង់នៅក្នុងអាយ៉ានេះទី1ឋានសួគ៌គឺត្រូវបានពណ៌នាថាជាទីកន្លែងស្នាក់នៅពិតប្រាកដជាទីកន្លែងស្នាក់នៅជាអមតៈចំណែកនៅក្នុងដុនយ៉ារបស់យើងនេះគឺជាទីកន្លែងដែលត្រូវបានពណ៌នាថាវាជាកន្លែងបណ្ដោះអាសន្នមានន័យថាអត្ថធិទេនៅក្នុងទុនយានោះចឹងមិនថាបុគ្គលម្នាក់គាត់រស់នៅតែខ្ទមឬតែវិឡាឬគាត់រស់នៅក្នុងភូមិគ្រឹះឬវិមានយ៉ាងណាក៏លទ្ធផលចុងក្រោយរបស់គាត់គឺនឹងត្រូវចាកចេញពីទីកន្លែងនោះចឹងវាមិនមែនជាទីកន្លែងស្ថិតទេអមតៈទេជាទីកន្លែងបណ្ដោះអាសន្នប៉ុណ្ណោះចំណែកឋានសួគ៌របស់អល់ឡោះគឺត្រូវបានពណ៌នាថាជាទីកន្លែងដ៏ឋិតថេរជាអមតៈចឹងសួរថាតើស័ក្តិសមឬអត់ដែលយើងយកឋានសួគ៌ដែលជាទីកន្លែងអមតៈរបស់យើងមកផ្លាស់ប្ដូរជាមួយនឹងទីកន្លែងបណ្ដោះអាសន្នដែលយើងរស់នៅមួយរយៈពេលខ្លីតើស័ក្តិសមឬអត់ហើយអ្នកដែលគាត់ធ្វើរបៀបនេះសួរថាតើគេចាត់ទុកគាត់ថាជាអ្នកដែលឈឺវ័យឬអត់អ្នកដែលបំផ្លាញសុរកាលរបស់ខ្លួនបំផ្លាញឋានសួគ៌របស់ខ្លួនដើម្បីឆាកជីវិតលោកីយ៍ដែលនឹងអន្តរាយចេះនិយាយថាហើយបានជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះស៊ូបហានាហូវតាឡាគេមើលឌុនយ៉ានេះគឺក្នុងប្រសាទផ្នែកមួយដែលស្រាលបំផុតមានថារាល់អ្វីៗទាំងអស់ដែលមាននៅក្នុងទុនយាបើប្រៀបធៀបនឹងអ្វីៗដែលមាននៅក្នុងឋានសួគ៌របស់អល់ឡោះស៊ូផានូតាឡាមានដូចជារបស់ដែលគ្មានតម្លៃចឹងរបស់មួយចំនួននៅក្នុងទុនយាទ្រព្យសម្បត្តិមួយចំនួននៅក្នុងទុនយាប្រការល្អមួយចំនួននៅក្នុងទុនយាដែលមនុស្សកំពុងតែដណ្ដើមគ្នាប្រឡងប្រណាំងគ្នាចង់បានប៉ុន្តែការពិតដែលប្រៀបធៀបនឹងឋានសួគ៌វាគឺជារបស់ដែលគ្មានតម្លៃវាគឺជារបស់លេងប្រៀបធៀបនឹងរបស់មែនតើអ្វីដែលមាននៅក្នុងឋានសួគ៌គឺជារបស់មែនតើគឺជារបស់ពិតតែយើងសួរថាតើឡានជាប់ជាមួយនឹងឡានមែនតើខុសគ្នារបៀបម៉េចចេះនិយាយឃើញថាក្មេងគាត់មើលទៅលើរបស់គាត់លេងថាសំខាន់ពេលខ្លះគាត់ឈ្លោះគ្នាពេលខ្លះគាត់ដណ្ដើមគ្នាដើម្បីរបស់លេងរបស់គាត់ប៉ុន្តែក្រោយពេលគាត់លេងបានផ្លែទៅវិញគាត់ចោលរបស់នោះចឹងយើងនៅក្នុងទុនយានេះបើប្រៀបធៀបនៅក្នុងសុរកាគឺចឹងអ្វីដែលមាននៅក្នុងទុនយាដែលអ្នកខ្លះគាត់កាប់សម្លាប់គ្នាដ
ដើម្បីអំណាចបុណ្យស័ក្តិដើម្បីទ្រព្យសម្បត្តិគាត់គេងប្រវែងគាត់ប្រព្រឹត្តទង្វើអយុត្តិធម៌លើគ្នាប៉ុន្តែលទ្ធផលចុងក្រោយរបស់គាត់របស់នោះគឺគាត់នឹងចោលគាត់នឹងចោលប្រការទាំងអស់នោះចឹងគាត់មានអ្វីមួយដែលថិតថេរជាអមតៈទេនៅក្នុងលោកីយ៍នេះចឹងបានយើងជាអ្នកអ៊ីស្លាមគឺយើងហ៊ានលះបង់លោកីយ៍ដើម្បីជីវិតដែលមានន័យពិតប្រាកដនៅក្នុងខាងសួគ៌របស់អល់ឡោះជាទីកន្លែងស្នាក់នៅពិតប្រាកដអ្វីដែលយើងមាននឹងមិនបាត់បង់ទេចាប់ដើមពីខ្លួនប្រាណរបស់យើងដែលមាននៅក្នុងខាងសួគ៌រូបសម្រស់គឺកាន់តែល្អឡើងកម្លាំងកាន់តែរឹងមាំឡើងនៅក្នុងទុនយាយ៉ាងម៉េចពេលដែលយើងចាប់ដើមពោះពីវ័យយុវវ័យគឺកម្លាំងហើយនៅរូបសម្រស់ចាប់ដើមថយចុះចឹងអ្វីដែលនៅជាប់ខ្លួនយើងក៏យើងរក្សាអត់បានផងខ្ញុំថាឡើយរបស់ដែលនៅខ្លៅក្រៅខ្លួនយើងចឹងនៅក្នុងខាងសួគ៌របស់អល់ឡោះសុផានអូតឡាគឺយើងមិនបាត់បង់ទេអ្វីដែលយើងមានហើយគឺមានតែទទួលបានលើសនឹងចឹងខាងសួគ៌គឺជាកន្លែងដែលយើងនឹងត្រូវស្ថិតនៅជាអមតៈជាមួយអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុផានអូតឡាគាត់នឹងរស់នៅក្នុងខាងសួគ៌របស់អល់ឡោះជាអមតៈចឹងកុំសោកស្ដាយនៅពេលដែលយើងមិនទទួលបានអ្វីមួយនៅក្នុងទុនយាព្រោះថាទោះជាយើងមិនទទួលបានតែយើងគិតថាវាសំខាន់ប៉ុន្តែវាសំខាន់នៅក្នុងទុនយាយើងត្រូវគិតថាយើងមានគោលបំណងមួយទៀតដែលធំជាងទុនយានឹងគោលបំណងរបស់យើងគឺធ្វើយ៉ាងណាឲ្យយើងគឺមានឈ្មោះនៅក្នុងឋានសួគ៌របស់អល់ឡោះឲ្យយើងគឺមានកន្លែងនៅក្នុងឋានសួគ៌របស់អល់ឡោះហើយបើសិនមកយើងយកឋានសួគ៌មកបដូរនឹងឆាកជីវិតលោកីយ៍នៅពេលដែលឆាកជីវិតលោកីយ៍ដល់ថ្ងៃកំណត់របស់វាវានឹងត្រូវអន្តរាយសួរថាយើងមានអ្វីពឹងពាក់បន្តពេលនោះហើយយើងនឹងកន្លងផុតឆាកជីវិតលោកីយ៍យើងនឹងឆ្លងផុតនៅពេលដែលយើងចាកចេញពីលោកីយ៍នេះសួរថាតើយើងមានអ្វីដែលនឹងទទួលពីអល់ឡោះសុផានអូតឡាសម្រាប់ឆាកជីវិតអមតៈរបស់យើងចាំនៅក្នុងអ្វីដែលនេះបានជាប្រាប់ថាអល់ឡោះអត់ធ្វើវលំទេលើអ្នកកាហ្វេអ្នកដែលប្រឆាំងនឹងអល់ឡោះសុផានៅឧត្តរាទាំងឡាយទង្វើល្អរបស់គាត់អល់ឡោះតបស្នងឲ្យគាត់វិញទាំងអស់នៅក្នុងទុនយានក្រោយពេលគាត់ស្លាប់គឺអត់មានអីទទួលទៀតទេព្រោះអល់ឡោះផ្ដល់ឲ្យគាត់ទាំងអស់នៅក្នុងទុនយានអញ្ចឹងពេលខ្លះគាត់មានការធ្វើល្អជាមួយពួកម្ដាយពេលខ្លះគាត់ធ្វើល្អជាមួយអ្នកជិតខាងពេលខ្លះគាត់ធ្វើល្អទង្វើល្អរបស់គាត់ជាមួយសត្វលោកផ្សេងៗអល់ឡោះតបស្នងឲ្យគាត់វិញទាំងអស់នៅក្នុងទុនយានបន្តែក្រោយពេលស្លាប់គឺលែងមានចំណែកអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុផានអូតឡាអល់ឡោះតបស្នងឲ្យគាត់មកផ្នែកតូចនៅក្នុងទុនយាហើយរក្សាទុកឲ្យគាត់ច្រើននៅក្នុងខាងសួគ៌របស់អល់ឡោះសុផានអូតឡាចឹងកុំច្រណែននឹងអ្នកដែលកាហ្វេនៅពេលដែលឃើញគាត់មានទ្រព្យសម្បត្តិស្ដុកស្ដំនៅពេលដែលឃើញគាត់មានប្រការល្អពីទុនយាព្រោះអល់ឡោះសុផានអូតឡាតបស្នងឲ្យគាត់នៅក្នុងទុនយានេះទាំងអស់អ្វីដែលគាត់ធ្វើចេះឃើញថាដោយសារប្រការទុនយានេះគ្មានតម្លៃជាមួយអល់ឡោះសុផានអូតឡាទើបអល់ឡោះផ្ដល់ឲ្យទាំងអស់សម្ប័យតអ្នកកាហ្វេប្រឆាំងនឹងអល់ឡោះសុផានអូតឡាក៏អល់ឡោះផ្ដល់ឲ្យគាត់ដែរប៉ុន្តែសុរកាអល់ឡោះសុផានអូតឡាឋានសួគ៌របស់អល់ឡោះសុផានអូតឡាអល់ឡោះមិនផ្ដល់ឲ្យទេលើកលែងតអ្នកដែលអល់ឡោះស្រឡាញ់លើកលែងតអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុផានអូតឡាចឹងបាននេះបញ្ជាក់ប្រាប់នៅក្នុងហាឌីសសុលឡាសឡឡាអាឡៃសាឡាមបានបញ្ជាក់ប្រាប់ថាទុនយានេះអល់ឡោះផ្ដល់ឲ្យទាំងអស់ទាំងអ្នកដែលអល់ឡោះសុផានអូតឡាស្រឡាញ់ទាំងអ្នកដែលអល់ឡោះមិនស្រឡាញ់ប៉ុន្តែអ៊ីម៉ានជាមួយអល់ឡោះគឺអល់ឡោះផ្ដល់ឲ្យតែអ្នកដែលអល់ឡោះសុផានអូតឡាស្រឡាញ់ប៉ុណ្ណោះចឹងយើងធ្វើយ៉ាងណាធ្វើជាមនុស្សដែលជាវ័យពិតប្រកបកុំដើម្បីឆាកជីវិតលោកីយ៍ដ៏សែនក្រៃហើយបំផ្លាញឆាកជីវិតដ៏វែងឆ្ងាយរបស់យើងដល់អមតៈរបស់យើងនៅក្នុងខាងសួគ៌របស់អល់ឡោះជាឋានសួគ៌គឺជាទីកន្លែងអមតៈពិតប្រាកដលោកីយ៍គឺជាទីកន្លែងបដាអសន្នត្រូវចាំថាលោកីយ៍នេះអល់ឡោះមិនមែនទើបតែបង្កើតចំនួនយើងទេហើយអ្នករស់នៅលើលោកីយ៍ក៏មិនមែនមានតែចំនួនយើងដែរអ្នកចំនួនមុនរាប់សិបចំនួនមកហើយដែលគេបានរស់នៅទីនេះមុនយើងសួរថាបច្ចុប្បន្នពួកគេតើណាអស់ទ្រព្យសម្បត្តិរបស់ពួកគាត់តើណាអស់វិមានរបស់គាត់វិឡារបស់ពួកគាត់តណ្ហាគ្រួសាររបស់ពួកគាត់តណ្ហាអំណាចបុណ្យស័ក្តិរបស់ពួកគាត់កិត្តិយសរបស់ពួកគាត់តណ្ហា
ពួកគាត់បានលាចាកយើងទៅមុនហើយហើយយើងជាអ្នកបន្តវេនពួកគាត់យើងនឹងដើរតាមផ្លូវពួកគាត់បន្តពី100ឆ្នាំយ៉ាងយូរពីថ្ងៃនេះអាចអ្នកដែលមានវត្តមាននៅលើផែនដីនៅថ្ងៃនេះគឺអត់មានវត្តមានទេសម្រាប់តែក្មេងទើបតែកើតនៅថ្ងៃនេះក៏100ឆ្នាំក្រោយយ៉ាងយូរក៏គាត់ដែរមានវត្តមានទេដែរចលកានេះប្រៀបដូចជាផ្ទះសំណាក់ឬសណ្ឋាគារមួយដែលអ្នកចូលស្នាក់នៅគឺដល់ពេលគាត់ត្រូវការធ្វើដំណើរចូលស្នាក់នៅហើយក្រោយមកគាត់ចាក់ចេញអ្នកផ្សេងបន្តមកស្នាក់នៅកន្លែងនោះអញ្ចឹងយើងពេលនេះជាពេលដែលយើងស្នាក់នៅក្នុងលោកីហើយយើងនៅត្រូវចាក់ចេញពីលោកីនេះទៅទីកន្លែងពិតប្រាកដរបស់យើងទៅទីកន្លែងពិតប្រាកដរបស់យើងហើយអ្នកផ្សេងនៅបន្តវេនពីយើងចឹងកុំគិតថាលោកីនេះមានតែចំនួនយើងអ្នកផ្សេងគឺគាត់បានរស់នៅមុនយើងប៉ុន្តែសួរថាតើឥឡូវនេះពួកគាត់នៅទីណាពួកគាត់ក៏ធ្លាប់ប្រកបមុខរបររស់ដូចយើងពួកគាត់ក៏ធ្លាប់យកចិត្តទុកដាក់លើទ្រព្យសម្បត្តិ dunia ដូចយើងពួកគាត់ក៏ធ្លាប់ចង់បានប្រការល្អពី dunia ដូចយើងប៉ុន្តែឥឡូវពួកគាត់នៅទីកន្លែងណាចឹងពួកគាត់ដល់ពេលកំណត់អល់ឡោះសុលាយកទៅវិញអស់ចឹងយើងក៏ដូចគ្នានៅពេលថ្ងៃមួយមកដល់យើងនឹងត្រូវវិលត្រឡប់ទៅរកអល់ឡោះសុផាណាហូតាឡាចឹងកុំភ្លើតភ្លើននៅទីកន្លែងដែលមិនប្រទេនេះកុំភ្លេចទីកន្លែងពិតប្រាកដរបស់យើងចឹងអល់ឡោះប្រាប់ថាអ្នកនៅក្នុងឋានសួគ៌គឺថ្លាអំណរគុណជាមួយអល់ឡោះដែលផ្ដល់ឲ្យគាត់នៅឋានសួគ៌ជាទីកន្លែងស្នាក់នៅជាអមតៈដោយក្តីករុណារបស់ទ្រង់ចឹងយើងទាំងអស់គ្នាគ្មាននរណាម្នាក់អាចចូលឋានសួគ៌ដោយសារអាម៉ាល់យើងទេអាម៉ាល់យើងគឺមិនអាចដូរនឹងឋានសួគ៌របស់អល់ឡោះសុផានុត្រាបានទេទោះជាអាម៉ាល់របស់យើងច្រើនយ៉ាងណាក៏ដោយក៏មិនអាចយកអាម៉ាល់របស់យើងទៅដូរនឹងឋានសួគ៌របស់អល់ឡោះបានដែរអ្នកដែលចូលឋានសួគ៌របស់អល់ឡោះសុផានុត្រាគឺចូលដោយក្តីករុណារបស់អល់ឡោះសុផានុត្រាដោយការអនុស្រឡាញ់ពីអល់ឡោះសុផានុត្រាដែលផ្ដល់ឲ្យគាត់សួរថាហេតុអីបានយើងនិយាយថាអាម៉ាល់របស់យើងមិនអាចជាធ្នូនឹងឋានសួគ៌របស់អល់ឡោះបានព្រោះថាតើអាម៉ាល់របស់យើងអាចស័ក្តិសមទទួលបានការតបស្នងប៉ុណ្ណាបើយើងគិតថាសម្យ៉ាងមួយពេលយើងអាចទទួលបានផលកម្រៃ1000លានដុល្លារយើងសម្យ៉ាងដល់ថ្ងៃយើងស្លាប់ក៏លុយទាំងអស់ហ្នឹងមិនអាចទិញឋានសួគ៌របស់អល់ឡោះបានទេព្រោះតើឋានសួគ៌របស់អល់ឡោះសម្រាប់គឺថ្លៃអ្វីដែលមាននៅក្នុងឋានសួគ៌ល្អប្រសើរបំផុតកុំថាឡាយទ្រព្យប៉ុណ្ណឹងប្រមូលទ្រព្យសម្បត្តិ dunia ទាំងមូលទៅទិញមកការេឋានសួគ៌គឺអត់បានទេអញ្ចឹងសួរថាតើអាម៉ាល់ដែលយើងធ្វើដែលតបស្នងមកទោះជាអល់ឡោះតបស្នងឲ្យយើងមកពេល1លានដុល្លារឬ1000លានដុល្លារយើងសរុបទៅក៏មិនអាចទិញឋានសួគ៌របស់អល់ឡោះបានដែរអញ្ចឹងយើងអាចទទួលបានឋានសួគ៌ដ៏ល្អប្រសើរដោយសារអីរ៉ហ្មាត់ពីអល់ឡោះសុផានុត្រាយើងធ្វើតិចតួចព្រោះតែការតបស្នងពីអល់ឡោះសុផានុត្រាសម្រាប់យើងគឺធំធេងការតបស្នងពីអល់ឡោះសុផានុត្រាសម្រាប់យើងគឺធំធេងព្រោះតែអាម៉ាល់នេះជាសាបាប់ជាមូលហេតុនាំឲ្យយើងទទួលបានក្តីករុណាពីអល់ឡោះសុផានុត្រាបើយើងចោលអាម៉ាល់មានន័យថាយើងក៏មិនមាននូវសាបាប់នាំឲ្យទទួលបានរ៉ហ្មាត់ទទួលបានក្តីករុណាពីអល់ឡោះសុផានុត្រាដែរចឹងបាននៅក្នុងហាឌីសនប៊ីបានជំរុញយើងថាសាឌីឌូវ៉ាការីប៊ូមានន័យថាជោគូនេះព្យាយាមធ្វើឲ្យត្រូវហើយបើមិនអាចត្រូវ 100% ព្យាយាមធ្វើឲ្យត្រូវធ្វើល្អប្រឹងប្រែងធ្វើល្អយើងនឹងទទួលបានការអនុស្សរណ៍ពីអល់ឡោះសុផានុត្រានប៊ីប្រាប់ថាសូម្បីតែនប៊ីយើងមូហាម៉ាត់ ស.ល.អ.ស.ផ្ទាល់ក៏អាម៉ាល់របស់គាត់មិនអាចដូរនៅឋានសួគ៌របស់អល់ឡោះបានដែរសូម្បីតែនប៊ីយើងក៏ចូលឋានសួគ៌ដោយសាររ៉ាហ្មាត់ពីអល់ឡោះសុផានុត្រាដែរចឹងយើងត្រូវដឹងថាអល់ឡោះទៀមទាពីយើងគឺតិចតួចបំផុតនៅក្នុងទុនយើងសួរថាអល់ឡោះឲ្យយើង24ម៉ោងស្ថិតនៅក្នុងមស្ជិដដើម្បីធ្វើអ៊ីបាដាជាមួយអល់ឡោះរហូតឬយ៉ាងម៉េចអត់ទេកាតព្វកិច្ចដែលអល់ឡោះសុលាដាក់លើយើងគឺតិចតួចបំផុតបើយើងប្រៀបធៀបមួយថ្ងៃមួយយប់24ម៉ោងហើយយើងមើលថាកាតព្វកិច្ចសំខាន់ដូចជាការប្រតិបត្តិសាឡាតហ្វារឌូមួយថ្ងៃមួយយប់5ពេលយកពេលវេលាពីយើងប៉ុណ្ណាមួយពេលប្រហែលនាទីដើម្បីប្រតិបត្តិ5នាទី10នាទីយើងថាដូចជា10នាទីគុណនឹង5 50នាទីមិនដល់1ម៉ោងផងចុះ24ម៉ោងពេលផ្សេងទៀតអល់ឡោះសុបិនឡាផ្ដល់ឲ្យយើង
គេឃើញថាពេលវេលាដែលអល់ឡោះទៀមទាពីយើងគឺតិចអល់ឡោះក្រោនតែចង់ដឹងថាតើនរណាដែលប្រអត់ទៅជាមួយអល់ឡោះនរណាដែលអនុវត្តតាមបទបញ្ជារបស់អល់ឡោះនរណាដែលយកចិត្តទុកដាក់ក្នុងការជៀសវាងពីបម្រាមរបស់អល់ឡោះអាម៉ានអ៊ីបាដាតដែលយើងធ្វើគឺតិចតួចបំផុតចឹងក៏មានមោទនភាពនឹងអាម៉ាលដែលយើងធ្វើដាច់ខាតគឺក៏មានមោទនភាពនឹងអាម៉ាលដែលយើងធ្វើក៏មានអារម្មណ៍ថាយើងធ្វើអ៊ីបាដាត60ឆ្នាំហើយអត់ដែលខកខានអត់ទេអាម៉ាលរបស់យើងគឺតិចតួចបំផុតប្រៀបធៀបនឹងអ្នកម៉ាត់ដែលអល់ឡោះសុផានុតាឡាផ្ដល់ឲ្យយើងប្រៀបធៀបនឹងបកាល្អដែលអល់ឡោះសុផានុតាឡាសន្យាផ្ដល់ឲ្យយើងអាម៉ាលរបស់យើងគឺតិចតួចបំផុតចឹងអល់ឡោះទាមទារពីយើងតិចតួចបំផុតដើម្បីផ្ដល់ឲ្យយើងនៅអ្វីមួយដែលមានលក្ខណៈធំធេងចឹងយើងទោះជាស្ថិតនៅក្នុងកាលៈទេសៈណាក៏ដោយគឺកុំអស់សង្ឃឹមអំពីរ៉ហ្មាត់របស់អល់ឡោះសុផានុតាឡាយើងស្ថិតនៅក្នុងស្ថានភាពណាក៏ដោយត្រូវនឹកឃើញថាអល់ឡោះសុផានុតាឡាជាព្រះជាម្ចាស់របស់យើងគឺមានក្តីអណត្តអសូរដែលយើងបំផុតបសិនបើអល់ឡោះសុផានុតាឡាមិនអណត្តយើងទេយើងទាំងអស់គ្នាក៏មិនមានវត្តមាននៅលើផែនដីនៅក្នុងថ្ងៃនេះដែរយើងឃើញថាតើមាននរណាម្នាក់ដែលមិនធ្លាប់ឆ្លងកាត់នៅបាបកម្មប្រសិនបើអល់ឡោះមិនអណត្តស្រឡាញ់យើងមិនពន្យាពេលដល់យើងទេយើងទាំងអស់គ្នានៅត្រូវអន្តរាយប៉ុន្តែដោយសាររ៉ហ្មាត់ពីអល់ឡោះសុផានុតាឡាពន្យាពេលឲ្យយើងផ្ដល់ឱកាសឲ្យយើងដើម្បីយើងកោបាត់ផ្ដល់ឱកាសឲ្យយើងដើម្បីយើងសាងទង្វើល្អលោកលៀងនៅបាបកម្មដែលយើងមានចឹងយើងទទួលបានខាងសួគ៌របស់អល់ឡោះគឺដោយក្តីករុណាដោយរ៉ហ្មាត់ពីអល់ឡោះសុផានុតាឡាចឹងអ្នកនៅក្នុងខាងសួគ៌គាត់ថ្លែងអំណរគុណជាមួយអល់ឡោះដែលបានផ្ដល់ខាងសួគ៌ឲ្យពួកគាត់ជាទីកន្លែងដែលអមតៈនិងមិនអន្តរាយហើយជាទីកន្លែងដែលគាត់ទទួលបានដោយរ៉ហ្មាត់ពីអល់ឡោះសុផានុតាឡាឡាយមសូណាហ្វីហានសបូវឡាយមសូណាហ្វីហាលូហូណែនៅក្នុងខាងសួគ៌ពួកគាត់និយាយថាឡាយមសូណាហ្វីហានសបនៅក្នុងខាងសួគ៌គឺពួកយើងអត់មានការនឿយហត់ទេមានថាយើងឡើយមានការនឿយហត់ទៀតទុនយ៉ាទោះជាមានយ៉ាងណាក៏គេចមិនផុតពីការនឿយហត់ដែរបើគាត់មិននឿយហត់កម្លាំងកាយគឺគាត់នឹងនឿយហត់កម្លាំងចិត្តនៅក្នុងទុនយ៉ាគឺជាមិនផុតទេហើយនៅក្នុងខាងសួគ៌គឺអត់មានទេហើយនៅក្នុងខាងសួគ៌អល់ឡោះបានបញ្ជាក់ប្រាប់ថាវឡាយមស្សូណាហ្វីហាលូហូពួកគាត់ក៏មានការលំបាកដែរហើយមានការលំបាកទៀតហើយ dunia នេះជាទីកន្លែងដែលយើងប្រឈមនឹងឧបសគ្គជាទីកន្លែងដែលយើងប្រឈមនឹងបញ្ហាជាទីកន្លែងដែលយើងត្រូវទទួលនូវការសារបងផ្សេងផ្សេងពី Allah Subhanahu Wa Ta'ala គឺយើងមានការលំបាកប៉ុន្តែយើងអត់ធ្មត់នៅក្នុងរយៈពេលខ្លីនេះដើម្បីយើងទទួលបានភាពរីករាយនៅថ្ងៃដែល Allah Subhanahu Wa Ta'ala នឹងតបស្នងដល់យើងអល់ឡោះបានមានបន្ទូលទៀតថាវលឌីនកាហ្វារូលហុមណារជាហាននាមឡាយុកឡាអាឡៃហ៊ីមហ្វាយមូទូវឡាយុកហ្វហ្វអានហ៊ុមមីនអាដាប៊ីហាកាដាលីកណាជីស៊ីគុលកាហ្វូរកាដាលីកណាជីស៊ីគុលកាហ្វូរមានថាហើយចំណាយអ្នកទាំងឡាយដែលកាហ្វៀរដែលប្រឆាំងនឹងអល់ឡោះលហុមណារជាហាននាមសម្រាប់ពួកគាត់គឺភ្លើងនរជាហាននាមមានថាពួកគាត់នឹងត្រូវគេធ្វើតនកម្មនៅក្នុងឋាននរកជាហានិមយើងសាគិតមើលថាប្រសិនបើយើងត្រូវគេដុតនៅក្នុងភ្លើងទុនយ៉ាតើស្ថានភាពយ៉ាងម៉េចនិយាយថាភ្លើងទុនយ៉ាដែលកម្ដៅវាគឺផ្នែកតូចមួយនៃភ្លើងនៅក្នុងជាហានិមភ្លើងនៅក្នុងជាហានិមដោយសារវិសេសខ្លាំងរយៈពេលយូរគឺប្រែទៅជាពណ៌ខ្មៅចឹងនៅក្នុងជាហាននាមគឺមើលគ្នាអត់ឃើញទេក៏ងឹតសូនសូភ្លើងដែលឆេះសំភោសំភៃប៉ុន្តែប្រែទៅជាពណ៌ខ្មៅភ្លើងនៅក្នុងទុនយ៉ាជាផ្នែកតូចមួយនៃភ្លើងជាហាននាមប៉ុន្តែទៅទៅមនុស្សយើងឃើញថានៅពេលដែលភ្លើងឆាប់ឆេះនៅទីកន្លែងមួយគឺគ្មានបុគ្គលណាម្នាក់អាចទ្រាំនៅក្នុងភ្លើងនោះបានទេមានថាគឺគ្រប់គ្នានឹងរត់ចេញពីភ្លើងនោះហើយប្រសិនបើគាត់ត្រូវភ្លើងឆេះគឺជាអាសាជាតនកម្មគុណធម៌មួយនៅក្នុងទុនយ៉ាចុះភ្លើងនៅក្នុងជាហានណាំតែយកថាស្ថានភាពយ៉ាងម៉េចនៅក្នុងជាហានណាំចឹងរឿងរ៉ាវលំបាកពោះពីការគិតរបស់បុគ្គលគ្រប់រូបគ
មាននរណាម្នាក់អាចទ្រាំបានទេនៅក្នុងអនុរុជាហនិមបើសំបីតែភ្លើងនៅក្នុងទុនយ៉ាមាននរណាអាចទ្រាំបានផងចុះទម្រាំភ្លើងនៅក្នុងឋានរុជាហនិមតែកំដៅវាយ៉ាងម៉េចជាកុំលេងសើចកុំគិតថាអាសាបងស្រួលជាការពិតគឺយើងមិនដឹងថាតើយើងអាចមានសវាបមានមូលហេតុដែលអាចការពារខ្លួនពីឋានរុរបស់អល់ឡោះសូឡាបានឬអត់ជាងអល់ឡោះបានផ្ដាំយើងថាគូអង្គសពុមអះលីគុំណារ៉ជួយពួកអ្នកការពារខ្លួនឯងការពារខ្លួនប្រាណរបស់ពួកអ្នកហើយនិងគ្រួសាររបស់ពួកអ្នកអំពីភ្លើងនរោរបស់អល់ឡោះសុផាណូតាឡាអញ្ចឹងមិនមែនជារឿងលេសាទេហើយក៏វាមិនលេឆ្ងាយដែរកុំគិតថាលេឆ្ងាយយើងទាំងគ្នាមិនដឹងថាតើអាយុមិនដឹងថាអាយុកាលដែលអល់ឡោះកំណត់ឲ្យយើងនៅពេលណាទេជួនកាលអ្នកខ្លះគាត់កំពុងតែធ្វើការស្លាប់អ្នកខ្លះកំពុងតែសម្រានស្លាប់អ្នកខ្លះកំពុងតែប្រកបមុខរបររកស៊ីស្លាប់អ្នកខ្លះកំពុងតែធ្វើអ៊ីបាដាតស្លាប់ពេលឃើញថាគិតការអ្នកខ្លះគាត់អត់គិតថាគាត់នឹងស្លាប់ទេប៉ុន្តែស្ដីស្លាប់បានមកដល់គាត់ស្ដីស្លាប់បានមកដល់គាត់ដោយគាត់មិនតែបានត្រៀមលក្ខណៈដើម្បីទទួលវាផងអញ្ចឹងយើងកុំគិតថាតរតែ10ឆ្នាំទៀត20ឆ្នាំទៀត50ឆ្នាំទៀតឬ100ឆ្នាំទៀតបើស្លាប់អត់ទេមាននរណាម្នាក់ដឹងទេគឺមានតែអល់ឡោះសុផានអូទ្រជួនកាលអ្នកដែលគាត់គិតថាគាត់នឹងមានអាយុវ័យអំផុតប៉ុន្តែអាយ៉ាលរបស់គាត់គឺខ្លីបំផុតចឹងរាល់ថ្ងៃយើងកំពុងតែដើរទៅរកសេចក្តីស្លាប់បើយល់ដល់អល់ឡោះកំណត់ឲ្យយើង50ឆ្នាំ60ឆ្នាំ70ឆ្នាំតែពេលយើងដកដង្ហើមម្ដងមានន័យថាយើងកាត់អាយុយើងចោលបន្តិចហើយនៅពេលថ្ងៃមួយលិចគាត់មានន័យថាអាយុរបស់យើងគឺត្រូវគេកាត់ឲ្យនៅខ្លីបន្តិចហើយនៅពេលឆ្នាំមួយមកដល់ឆ្នាំថ្មីមកដល់ឆ្នាំចាស់កន្លងផុតមានន័យថាយើងកំពុងតែដើរទៅរកផ្លូវនៃសេចក្តីស្លាប់របស់យើងហើយចាំមានន័យថាជីវិតរបស់យើងគឺនឹងមកដល់ទីបញ្ចប់នឹងដល់ទីបញ្ចប់របស់វានៅក្នុងទុនយ៉ាងនេះចឹងសូមថាតើយើងបានត្រៀមអីសម្រាប់ថ្ងៃនេះចឹងថានរោចហនឹងកំពុងតែរងចាំអ្នកដែលប្រឆាំងនឹងអល់ឡោះកំពុងតែរងចាំអ្នកដែលមានអំនួតកំពុងតែរងចាំអ្នកដែលក្អេងក្អាងព្រោះអល់ឡោះបង្កើតវាមកគឺដើម្បីដាក់តលកម្មជាមួយអ្នកទាំងអស់នោះចឹងវាសប្បាយរីករាយក្នុងការឆាប់ឆេះអ្នកដែលប្រឆាំងនឹងអល់ឡោះសុផាណូតាឡាចឹងយើងត្រូវធ្វើយ៉ាងម៉េចការពារខ្លួនឲ្យបានមិនមែនជារឿងលេសាទេនៅទីនោះប្រសិនបើបុគ្គលម្នាក់គាត់រស់នៅក្នុងទុនយ៉ាលំបាកមួយជីវិតគាត់ក្រគាត់ឈឺគាត់ទទួលរងនូវការលំបាកផ្សេងៗមកជីវិតនៅក្នុងឆាកជីវិតលោកីរបស់គាត់នេះហើយក្រោយគាត់ស្លាប់គាត់ទទួលបានឋានសួគ៌របស់អល់ឡោះសុផាណូតាឡាការលះបង់របស់គាត់គឺមានតម្លៃប៉ុន្តែប្រសិនបើបុគ្គលម្នាក់គាត់រស់នៅក្នុងដុនយ៉ាពោពេញដោយអ្នកមាត់ទទួលបានប្រការល្អសពអាយ៉ាងតាមអ្វីដែលគាត់ប្រាថ្នាប៉ុន្តែក្រោយពេលគាត់ស្លាប់គាត់ត្រូវចូលឋានរស់របស់អល់ឡោះសុផាណូតាឡានោះនេះគឺជាការខាតបង់ដ៏ធំធេងរបស់គាត់ចឹងមកទោះជាយើងត្រូវលំបាកនៅក្នុងឆាកជីវិតលោកីយ៍នេះទាំងមូលប៉ុន្តែយើងទទួលបានការសួររបស់អល់ឡោះក្រោយពេលស្លាប់មានន័យថាយើងគឺជាមនុស្សដែលមានភពសំឡេងយើងគឺជាមនុស្សដែលជោគជ័យវាខុសពីអ្នកដែលគាត់ទទួលបានប្រការល្អនៅក្នុងទុនយ៉ាហើយត្រូវប្រឈមនឹងអាសាបរបស់អល់ឡោះសុផាណូតាឡាក្រោយពេលគាត់ស្លាប់នៅក្នុងខាងនរោអល់ឡោះបានរំលឹកពីលក្ខណៈមួយថាឡាយូកដអាឡៃហ៊ុមហ្វៃយមូទូគេមិនកត់ត្រាឲ្យគាត់ស្លាប់នៅទីនោះទេនិយាយថាត្រូវអាសាទាំងយប់ទាំងថ្ងៃអត់មានពេលសម្រាកសូម្បីតែមួយវិនាទីប៉ុន្តែអត់ស្លាប់និយាយថានៅក្នុងទុនយ៉ាបើបុគ្គលម្នាក់លង់ទឹកកន្លះម៉ោងមួយម៉ោងគាត់អាចស្លាប់យ៉ាងយូរបើបុគ្គលម្នាក់ត្រូវភ្លើងជឿឆាស់និយាយថាអាចកន្លះម៉ោងមួយម៉ោងគាត់នឹងស្លាប់ការឈឺចាប់ដល់កម្រិតកំពូលនៅក្នុងទុនយ៉ាគឺនៅធ្វើឲ្យបុគ្គលម្នាក់ស្លាប់នៅក្នុងទុនយ៉ាមានន័យថាទុនយ៉ាគឺបើគាត់ទ្រាំលែងបានលើការឈឺចាប់ណាមួយគាត់នឹងស្លាប់ប៉ុន្តែនៅក្នុងអាសាបអល់ឡោះសូឡានៅក្នុងជាហានឹមការឈឺចាប់ទ្រាំអត់បានប៉ុន្តែអត់ស្លាប់តែយើងឃើញថាតើស្ថានភាពលំបាកយ៉ាងម៉េចឧទាហរណ៍ថាបើសិនជាយើងឃើញបុគ្គលម្នាក់ព្រឹងឆេះហើយគាត់នឹងរត់ចុះឡើងអត់មាននរណាអាចជួយគាត់បានហើយគាត់អត់ស្លាប់និយាយថាតើស្ថានភាពវេទនាយ៉ាងម៉េចបើព្រឹងឆេះហើយអត់ស្លាប់តើស្ថានភាពបុគ្គលនេះយ៉ាងម៉េចចឹងនិយាយថាចុះស្ថានភាពបុគ្គលម្នាក់ដែលព្រឹងឆេះគាត់
2ថ្ងៃឬក៏មួយខែឆែករហូតឲ្យគាត់អត់ស្លាប់គាត់នឹងជាចាំអញ្ចឹងតើលំបាកយ៉ាងម៉េចចុះបើអមតៈនៅក្នុងឋាននរករបស់អាឡោះស៊ុបហានុតាឡាឆេះទាំងយប់ទាំងថ្ងៃអត់មានពេលស្រាក់ស្រានសូថាតាស្ថានភាពយ៉ាងម៉េចចឹងមិនមែនជារឿងលេងសើចទេអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះស៊ុបហានុតាឡាដែលគេសម្រោះទៅភ្នែកដោយសារមិនដឹងថាតើខ្លួនឯងអាចការពារខ្លួនពីឋាននរករបស់អាឡោះបានឬអត់មិនមែនពួកគាត់ជាមនុស្សរងខ្លោចទេពួកគាត់គឺជាអ្នកដែលជាវ័យគាត់ចេះខ្លួនខ្លែងចេះគិតចេះពិចារណាថាទីកន្លែងណាដែលយើងត្រូវយកចិត្តទុកដាក់ពិតប្រាកដជើងទុនយ៉ានេះມັນបញ្ហាទេអាយុរបស់យើងអឡោះជាអ្នកកំណត់រិស្គីរបស់យើងអឡោះជាអ្នកកំណត់យើងអត់ស្លាប់ទេបើអាយុយើងអត់តន់អស់យើងអត់ស្លាប់ទេបើរិស្គីដែលអឡោះក៏ត្រាឲ្យយើងយើងមិនតតទទួលយកពលាអស់ប៉ុន្តែសួរថាថ្ងៃគៀមអត់វិញយើងបានធ្វើអីដើម្បីខ្លួនឯងនៅថ្ងៃនេះបានធ្វើអីខ្លះដើម្បីការពារខ្លួនពីឋានរੂរបស់អឡោះស៊ុបហានៅទៅបានធ្វើអីខ្លះដើម្បីរំដោះខ្លួនអំពីឋានរੂរបស់អឡោះស៊ុបហានៅទៅចឹងអ្នកនៅក្នុងឋានរੂអង្វកសុំឲ្យអឡោះស៊ុបហានៅទៅដកហូតយកជីវិតរបស់ពួកគាត់និយាយថានៅក្នុងទុនយ៉ាបាឡារធំជាងគេយ៉ាងម៉េចស្លាប់មានន័យថាការជាចាប់ខ្លាំងយ៉ាងណាក៏ដោយកាលណាមិនទាន់ស្លាប់មានន័យថាម៉េចមានន័យថាមិនទាន់ដល់កម្រិតកំពូលទេបាឡាធំជាងគេគឺស្លាប់អានេះគេឡើងនិយាយរឿងជាបាដៃបាជើងកាលណាដល់កម្រិតស្លាប់ហើយមានន័យថាផ្សេងគឺឡើងមានន័យទាំងអស់ព្រោះកម្រិតធំជាងគេប៉ុន្តែនៅថ្ងៃអាខិរ៉ាតសេចក្តីស្លាប់គឺជារឿងស្រាលណាស់នៅក្នុងការនរួរបស់អល់ឡោះចောင်းចောင်းជួបប្រទេសគាត់ចောင်းជួបប្រទេសនៅសេចក្តីស្លាប់ដើម្បីគេចផុតពីអាដាបប៉ុន្តែគឺពួកគាត់មិនអាចធ្វើបានពួកគាត់មិនអាចធ្វើបានដោយសារអល់ឡោះមិនឲ្យស្លាប់ទេឡាយុដអាឡៃហ្វៃមូទូវឡាយុខាហ្វាហ្វអានហ៊ុមមិនអាដាបហាហើយគេក៏មិនសម្រាលឲ្យពួកគាត់អំពីតនកម្មរបស់វាដែរមានន័យថាសូម្បីតែមួយពេលមួយវិនាទីក៏គេមិនសម្រាលឲ្យដែរមានតែបន្ថែមឲ្យពួកគាត់កដាលិកណាជាស៊ីគុណកាហ្វូរអល់ឡោះសូមប្រាប់ថាដោយនោះហើយដែលយើងតបស្នងចំពោះអ្នកដែលប្រឆាំងទាំងឡាយចុះសួរថាតើយើងរើសលទ្ធផលចុងក្រោយរបស់យើងរបៀបនោះឬក៏យើងចង់ទទួលបានខាងសួររបស់អល់ឡោះស៊ុបហានុតាឡាដែលមានអ្នកអបអរមានអ្នកស្វាគមន៍ពេលដែលយើងចូលទៅដល់មានអ្នកបម្រើឆ្វេងស្ដាំមានអ្វីៗទាំងអស់ដែលយើងចង់បានយើងចង់បានឋានសួគ៌ឬក៏ចង់បានមលាយកាត់អាដាមស្វាគមន៍យើងនៅក្នុងឋានរੂរបស់អល់ឡោះស៊ុបហានៅវតអាឡាអល់ឡោះបានមកទូលទៀតថាវ៉ហុំយស្តារីហូនហ្វីហារ៉ាប់បានាអខ្រីជណាណាម៉ាសាលីហានហ្គៃរ៉ាល់ឡាឌីគុនណាណាម៉លអវឡាំនូអមីរគុមម៉ាយតាដាក់ការហ្វីម៉ាន់តាដាក់ការوجاءكم النذير فذوقوا فما للظالمين من نصير وهم يصرخون فيها الله برتا ذلك كان روح رب الله سبحانه وتعالى كوكو سرايت مو سرايت رهو يوم لكن كان روح رب الله سبحانه وتعالى ربنا اخرجنا نعمل صالحا غير الذي كنا نعمل الله سبحانه وتعالىសូមទ្រង់មេត្តាបញ្ចេញពួកយើងអំពីឋាននរកនេះផងណាមលសាលិហានហ្គៃរ៉ាល់ឡាឌីគុនណាណាមលដើម្បីពួកយើងនឹងធ្វើលើអាម៉ាលសាលិហខុសពីអាម៉ាលដែលពួកយើងបានធ្វើពីមុនមានន័យថាអ្នកនៅក្នុងឋាននរកអង្វកសូមពីអាឡោះស៊ុបហានតាឡាឲ្យបញ្ចេញពួកគាត់ពីឋាននរកដើម្បីគាត់មានឱកាសធ្វើលើអាម៉ាលសាលិហខុសពីអាម៉ាលដែលគាត់បានធ្វើកាលពីមុននៅក្នុងគុនយាប៉ុន្តែសួរថាតើចម្លើយតបយ៉ាងម៉េចតើបានផលឬអត់របស់បរិសរ័យនៅថ្ងៃនោះអត់ទេអល់ឡោះបានតបទៅកាន់ពួកគាត់វិញថាអវលំនូអមីរគុមម៉ាយតាដាក់ការហ្វីម៉ាន់តាដាក់ការវជាអគមុននាឌីរមានន័យថាតើកាលពីមុនយើងមិនផ្ដល់អាយុឲ្យពួកអ្នកគ្រប់គ្រាន់ដែលអ្នកដែលគេនឹកឃើញនៅពេលនោះចង់ធ្វើល្អគឺគ្រប់គ្រាន់នៅក្នុងការធ្វើល្អហើយមានន័យថាអ្នកដែលនឹកឃើញអល់ឡោះស៊ុបហានុតាឡាអ្នកដែលនឹកឃើញអាម៉ាល់សាលហើយអ្នកដែលនឹកឃើញចង់ធ្វើល្អអាយុដែលអល់ឡោះផ្ដល់ឲ្យគាត់គឺគ្រប់គ្រាន់នៅក្នុងការធ្វើល្អគ្រប់គ្រាន់នៅក្នុងការធ្វើអ្នកអាម៉ាល់សាលហើយវជាអគមុននាឌីរអល់ឡោះប្រាប់ថាអ្នកដែលប្រមានអ្នកដែលរំលឹកដាស់តឿនក៏បានមកដល់ពួកអ្នកដែរមានន័យថារ៉ាសូលដែលអល់ឡោះបញ្ជូនមកគឺបានមកដល់ពួកអ្នកដែរសួរថាពីមុនអ្នកមិនធ្លាប់ស្ដាប់ឬការរំលឹកពីអល់ឡោះទេរីយ៉ាងនេះមិនដាច់តាពីមុនអ្នកមិនធ្លាប់ស្ដាប់ឮការរំលឹកអំពីឋានៈរបស់អល់ឡោះទេរីយ៉ាងនេះមិនដាច់អញ្ចឹងការអ
អវកោនៅខែនោះគឺអត់ប្រយោជន៍ទេព្រោះអល់ឡោះប្រាប់ថាម៉េចអវលមនុអមិរគុមម៉ាយតដករហ្វីមិនតដកនិយាយថាតើយើងមិនផ្ដល់ឱកាសឲ្យពួកអ្នកយើងមិនផ្ដល់អាយុឲ្យពួកអ្នកគ្រប់គ្រាន់សម្រាប់អ្នកដែលចង់ធ្វើល្អគឺគាត់អាចធ្វើល្អអ្នកដែលចង់នឹកឃើញអល់ឡោះសុបហានុតាឡាគាត់អាចធ្វើអមសលបានហើយរសូលក៏បានមកដល់ពួកអ្នកដែរប៉ុន្តែយ៉ាងម៉េចពួកអ្នកកាលពីមុនគឺមិនយកចិត្តទុកដាក់ចំពោះការរំលឹកមិនយកចិត្តទុកដាក់ចំពោះការដាស់តឿនមិនស្ដាប់បំពេញផ្សេងៗពីអល់ឡោះសុបហានុតាឡាចឹងសួរថាតើការអង្វរកលើកែនោះយ៉ាងម៉េចអត់ប្រយោជន៍ទេអល់ឡោះប្រាប់ថាម៉េចហ្វាឌូគូហ្វាម៉ាលិដ្ដាលីមីនមិននស៊ីរមានន័យថាជួយពួកអ្នកទូរសជាតិចុះអាចារ្យថ្ងៃនេះហើយអ្នកដាល់បំពេញអ្នកដាល់ដល់លំទាំងឡាយអ្នកដាល់សាងវប្បកម្មទាំងឡាយអ្នកដាល់សាងពួកអក្រក់ទាំងឡាយគឺគ្មាននរណាម្នាក់អាចជួយបានទេជាឃើញថាជីវបនិសរីបំផុតសម្រាប់អ្នកដែលប្រឆាំងនឹងអល់ឡោះសុបហានុតាឡាពួកគាត់ស្រែកទ្រហោយំស្រែកទ្រោចង់បានការឆ្លើយតបហើយនៅពេលដែលការឆ្លើយតបមកគឺក្នុងលក្ខណៈអវិជ្ជមានដែលធ្វើឲ្យពួកគាត់គឺទទួលនៅអាចាប់តាមផ្លូវកាយនិងផ្លូវចិត្តជាសួរថាតើមាននរណាអាចហ៊ានជួយគាត់នៅក្នុងឋានៈរបស់អល់ឡោះប្រសិនបើគ្មានការអនុញ្ញាតពីអល់ឡោះហើយអ្នកកាហ្វីរគឺគ្មាននរណាម្នាក់អាចជួយគាត់បានទេព្រោះអល់ឡោះមិនអនុញ្ញាតឲ្យជួយអ្នកដែរដល់កាហ្វីរទេជាពួកគាត់រស់នៅក្នុងលក្ខណៈអាចាប់ហើយក្នុងលក្ខណៈអមតៈយេឃើញថាទោះបីមកកោតឆ្នាំ1000លានឆ្នាំ100ពាន់លានឆ្នាំ1000ពាន់លានឆ្នាំក៏គង់មានថ្ងៃដល់ទីបញ្ចប់របស់វាប៉ុន្តែនៅពេលដែលបុគ្គលម្នាក់គាត់ចូលឋានរូបក្នុងលក្ខណៈជាអមតៈគឺគ្មានទីបញ្ចប់ទេមានន័យថាស្ថានភាពរបស់គាត់គឺអត់អាចស្រោចស្រង់បានទេចានេះជាស្ថានភាពដ៏សោកសៅបំផុតយើងសូមទូអាពីអល់ឡោះសុបហានុតាឡាឲ្យប្រជាយើងទាំងអស់គ្នាអំពីឋានរូបរបស់អល់ឡោះសុបហានុតាឡាហើយសូមទូអាពីអល់ឡោះសុបហានុតាឡាឲ្យប្រជាយើងទាំងក្នុងឋានសួគ៌របស់អល់ឡោះសុបហានុតាឡាដោយក្តីករុណារបស់ទ្រង់وصلى الله على نبينا محمد وعلى آله وصحبه أجمعين يسبرا ترسل نجم صلاة والسلام عليكم ورحمة الله وبركاته